จรันโปญาติโยมพุทธบริษัทទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយនៅក្នុងថ្ងៃនេះស្មារតីភាពនិងរៀននាមឈ្មោះញាតិโยมដែលបានចូលរួមឧបត្ថម្ភតាមរយៈញោមកុងតេងដែលបានរៃអង្គាសជាបច្ច័យដើម្បីគប់គងប្រសង់វត្តអសីក្រោបហើយថ្ងៃនេះស្មារតីបានទិញភីសាប្រគេនលោកសរុបទាំងអស់គឺមាន50ព្រះអង្គនៅក្នុងវត្តអសីក្រោបហើយស្មារតីសូមរៀននាមឈ្មោះដែលញាតិโยมបានចូលរួមដូចតទៅទី1ញោមមីភឿននិងគ្រួសារ100ដុល្លារថ្លៃទឹកនិង100ដុល្លារថ្លៃអង្គរនិង40ដុល្លារគេថ្មភាពផ្ទាល់ទី2អ្នកស្រីគេអ៊ីននិងអ្នកស្រីខឿងគ្រីព្រមទាំងកូនចៅ100ដុល្លារ100ដុល្លារទី3អ្នកស្រីខ້ອຍវឿននិងកូនចៅ50ដុល្លារទី4លោកយាយវិន5ដុល្លារទី5កុយសុវណ្ណ5ដុល្លារទី6ចន្ទថា1ដុល្លារទី7ហុងនិងគ្រួសារ5ដុល្លារទី8ណាត់ខិននិងគ្រួសារ5ដុល្លារទី9អ៊ំអាំងវឿងនិងគ្រួសារ5ដុល្លារទី10មេសារ៉េត5ដុល្លារទី11ឈាវស៊ីធួន5ដុល្លារទី12សៃឡាវតីថាសនិងសឿនគឹមលី5ដុល្លារទី13លោកតាមេង4ដុល្លារទី14លឹងមេននិងគ្រួសារ10ដុល្លារទី15លោកយាយសឿនសម្បត្តិ20ដុល្លារទី16នាងផង់និងនាយស៊ីម5ដុល្លារ20ដុល្លារទី17ហែមសួននិងកូនចៅ10ដុល្លារទី18វីរីនិងគ្រួសារ20ដុល្លារទី19ធៀបសូនិងគ្រួសារ40ដុល្លារទី20សុកមឿន20ដុល្លារទី21ញ៉ែមសុកហៀង20ដុល្លារ22មីញរ៉ែមព្រមទាំងកូនចៅ50ដុល្លារទី23អ៊ិនញ៉ាប់និងគ្រួសារ50ដុល្លារហើយនឹងបច្ច័យទាំងអស់ហ្នឹងគឺសរុបទាំងអស់គឺមានចំនួន700ដុល្លារសម្រាប់ចាត់ចែងសរុបទាំងបច្ច័យ4ដែលថ្មភាពតប្រកេនថ្មភាពតនឹងទិញភីសាប្រកេនប្រសង់ចំនួន50អង្គនៅក្នុងវត្តអសីក្រោបនឹងសល់ប្រមាណគឺចាត់ចែងសម្រាប់ឧបត្ថម្ភជាចង្ហាន់ជាស្បៀងសម្រាប់ចង្ហាន់ប្រសង់វត្តអសីក្រោបថ្មភាពសូមថ្លែងអរគុណដល់ញោមកុងតេងដែលតែងតែចូលរួមឧបត្ថម្ភប្រសង់វត្តអសីក្រោបហើយថ្ងៃនេះគឺនឹងធ្វើការបាំងស្គលដើម្បីឧទ្ទិសជូនតដល់ណាបាំងស្គលជូនញោមឈ្មោះរស់សុខិមាហៅប៉ោងណាដែលយើងប្រគេនភីសាចំពោះប្រសង់នៅក្នុងពលិគ្រឿអាកាសនេះក៏សូមថ្លែងអរគុណនិងអរគុណចំពោះញាតិញោមដែលបានចូលរួមឧបត្ថម្ភបងនឹងសល់ប្រមាណសរុបទាំងអស់គឺ50ព្រះអង្គប៉ុន្តែដោយសារព្រះអង្គឡៃរវល់ថ្ងៃនេះគឺថ្ងៃអពសតសិលហើយវិសាហ្នឹងមកអត់ទាំងអស់ទេគឺនៅសល់ចិន20ភីសាទៀតគឺដើម្បីប្រគេនប្រសង់ហើយស្មារតីសូមថ្លែងអរគុណដល់ញោមកុងតេងដែលបានរៃអង្គាសគ្នាដើម្បីជាបច្ច័យទិញភីសាប្រគេនប្រសង់ហើយនឹងដើម្បីធ្វើកិច្ចបាំងស្គលជាចុងក្រោយបន្តិចដើម្បីបាំងស្គលឧទ្ទិសជូនវិញ្ញាណខាងញោមសុខីមាហៅប៉ោងដែលចូលទុំអរតនីព្រះអង្គផតាបន្តិចណាតាំងចិត្តឧទ្ទិសបាំងស្គលជូនញោមបន្តិចណារតនីមុនកົບអ្នកចាត់ព័ត៌
ทุสาทุสาทุนักไอส้มดวงวิญญาณขันระบายโยมสกิมะมุตริกเอาอนาโมตันีนับบนกุศลเดลครูซาสัญญีนับบานโจปัจจัยดัมใบประเกนจีทิซาดอลซังบดอาศัยคราวสมุตริกเอาอนาโมตันีนับบนกุศลแต่ก็นักนองบริเกียวกันนี่ให้จีจังร้อยมาเพียบส้มทะเลมนาอกุลอย่างเชื่อเช้าจุ่มปวยโยกงเต่งแต่เต่งแต่โจรวมช่วยเอาปฐมสำหรับซังวัดอาศัยคราวជាចុងក្រោយនេះអាភិបសូមជូនពរញោមកុងតេងឲ្យជួបតែពុទ្ធពរព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមជាបច្ច័យសម្រាប់ត្រួតត្រងជាចង្ហាន់ប្រសង់ពុទ្ធអសីក្រោកសូមឲ្យជួបតែនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុក៏សូមឲ្យញាតិញោមពុទ្ធបរិស័ទមានអាយុយឺនយូរវណ្ណៈក៏សូមឲ្យមានពរសម្បល់កាយាល្អម៉ាត់ម៉ងសុខៈក៏សូមឲ្យបានសុខកាយសบายចិត្តពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងប្រាជ្ញាមុតមមនិងម្យ៉ាងវិញទៀតជួបតែសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺមហាព្រះនិព្វានបើសិនជាញោមប្រាថ្នានៅសម្បត្តិណាពូណានោះក៏សូមឲ្យបានសម្រេចដូចសេចក្តីបងប្រាថ្នាសូមអនុមោទនីសូមអរព្រគុណនិងអរគុណ